បាទខ្ញុំបានមកអញ្ចឹងបាទសូមជម្រាបសួរបាទបងប្អូនសម្រាប់ថ្ងៃនេះគឺមានបាទ model ច្រើនសម្រាប់ជ្រើសរើសបងប្អូនត្រូវការ model ណាមួយបាទ inbox ចូល page ហើយថត model របស់បងប្អូនចង់បានហើយដាក់លេខទូរស័ព្ទនិងទីតាំងរបស់ហាងម៉ាញ៉េទិកនិងដឹកជូនឲ្យនៅរាជធានីភ្នំពេញនិង24ខែក្រុងទៀតបាទគឺ25ខែក្រុងគឺបាទសម្រាប់បាទទៅដឹកដល់កន្លែងតែម្ដងនិងសម្រាប់អ្នកនៅខេត្តវាលុយចូលប្រអប់សារបាទអរគុណច្រើនសម្រាប់ថ្ងៃនេះអញ្ចឹងគឺ RGG Sech បងប្អូនមក RGG Sech RAM 4និង 64GB បងប្អូនលក់ជូនតែ $60 ដុល្លារទេបាទនឹងមានឆ្នាំងកាសស្រោម screen ធានា $70 ដុល្លារអញ្ចឹងយកស្អាតយកធានាតែម្ដងទៅ $70 ដុល្លារមានឆ្នាំងមានកាសមាន screen មានស្រោម asset បាទនឹងប្រភេទបាទ Nova CE ថ្មីប្រអប់ជំនឿគឺលក់ជូនបងប្អូនមកត្រឹមតែ $110 ដុល្លារនឹងមានធានាមានឆ្នាំងមានកាសមានស្រោមមាន screenបាទលក់ឲ្យ120ដុល្លារអញ្ចឹង Nova CE RAM 4 32GB 110 120មានធានានឹងអត់គ្នាអញ្ចឹងបងប្អូនអាចយកធានាទៅពីព្រោះការធានាវាត្រជាក់ចិត្តជាងធម្មតានឹង103 on 7 2015តែ $45ដុល្លារទេបងល្អមែនតើបាទនឹង104គឺលក់ឲ្យបងតែបាទ68ដុល្លារទេបងប្អូននេះជាសិច2016បាទចុះមែនតើរយៈកាលនេះនឹងប្រភេទបាទ X500 លក់តែ45ដុល្លារទេបាទមានស្កេនកញ្ចក់ដៃក្រង់ធំនិងប្រភេទ iPhone 6 Plus 64GB ពណ៌ Gold 6 Plus 64GB ពណ៌ Gold នេះគឺស្អាតក្រិត A តែម្ដងបាទលក់ជូនតែ125ទេនឹងស្ទើរតិចៗមានឆ្នាំងមានកាសមានស្រោមមាន screen មួយ set ជូន125 64GB 135 128GB អញ្ចឹងអាចយក6 Plus 64GB នេះក៏បានដែរតែនេះជូនបងប្អូនល្អហើយស្អាតក្រិត A តែម្ដងបាននឹងប្រភេទ J7 2017តែ $75ដុល្លារទេ J7 17 $75ដុល្លារមានឆ្នាំងមានកាសបាទជួយបងប្អូន $75ដុល្លារប្រភេទ iPhone X បងប្អូនមិនអាចជ្រើសយកបានបាទ X នេះលក់ជូនបាទតែ380ដុល្លារនឹងមានគ្រឿងមួយ set មានធានាស្អាតតែម្ដង400ដុល្លារអាចជ្រើសយក X បាន380ក៏មាន350 345ក៏មានដែរអញ្ចឹងអាចជ្រើសយក X នេះបាន380ទេ 64GB តែនេះជូនស្អាតមួយ set តែម្ដងបាទនឹងប្រភេទ109នេះគឺ45ដុល្លារទេ J7 2015មកស្អាតគឺ A តែម្ដងហើយនឹង J7 2016លេខរៀង110បងប្អូនមកលក់តែ55ដុល្លារទេតែនេះជូនបងប្អូនមកតម្លៃល្អ55ដុល្លារនឹងប្រភេទបាទ G4ដែលមានតម្លៃជូនបាទត្រឹមតែ38ដុល្លារទេបាទឲ្យ G4 នេះនឹង112ដែលមានតម្លៃជូនតែ40ដុល្លារទេ J7 27 40ដុល្លារបាទនឹង110បាទ113បងប្អូន113នេះគឺ A6 2018តែ75ដុល្លារទេ A6 18នេះ75ដុល្លារល្អមែនតើនឹង On 7មក2015តែ45ដុល្លារទេថ្ងៃនេះអូយកទូថ្លៃមែនតើ45ដុល្លារ On 7 2016ឡើងបន្តគឺ115អាលក់ជូនតែ model នេះគឺ LG X420 បាទតែ65ដុល្លារទេ X420 ទូថ្លៃតែ65រៀលមិនជាបាទប្រហែលដល់ទេនឹងប្រភេទ Y62 បាទ Y62 នេះខ្ញុំលក់ជូនតែ50ដុល្លារទេ106បាទនឹង107លក់តែ40ដុល្លារទេប្រភេទបាទ J5 J3 2016បាទនឹង118ដែលមានតម្លៃបាទ J7 37នេះលក់តែ75ដុល្លារទេអរគុណបងដែលបានជួយជៀវបាទនឹង119បាទ X500 លក់តែ35ដុល្លារទេ X500 នេះបាទនឹង120បងប្អូនគឺប្រភេទ GG3 បាទលក់តែ35ដុល្លារទេបាទ35ដុល្លារស្អាតតែម្ដង
បាទនឹងប្រភេទ Grand Max តែ $37 ដុល្លារទេ Grand Max នេះល្អមែនតើ Grand Max 16G បាទនឹងប្រភេទ Q6 បាទ Q6 នេះគឺ40ដុល្លារបាទលេខរៀងទី122 40ដុល្លារតែ332បាទបន្ទាប់ពី Q6 មកគឺប្រភេទ Q7 Q7 នេះគឺលក់ជូនតែ50ដុល្លារទេបងប្អូនមក50ដុល្លារលេខរៀង123ហើយនឹង G5 បាទលក់ជូនតែ45ដុល្លារទេបាទ G5 សេរីមួយនេះបាទ RAM 432បាទនឹងប្រភេទ A5 មក2000បាទ15មកលក់ឲ្យតែបាទ45ដុល្លារទេបងប្អូនមក A5 2015 45ដុល្លារនឹងងាយដល់ទេបាទនឹងលេខបន្តគឺប្រភេទបាទគេហៅថាបាទប្រភេទ iPhone 8 Plus 64GB ដែលមានតម្លៃត្រឹមតែ310ដុល្លារទេ iPhone 8 Plus 64 310បាទលេខបន្តបងគឺប្រភេទបាទ model នេះគឺប្រភេទមក127តម្លៃត្រឹមតែ245ទេ iPhone 6 Plus 6 Plus បាទ 128GB និងអរគុណច្រើនមែនតើលេខចុងក្រោយនេះគឺ A7 2016 70ដុល្លារ A5 2016 60ដុល្លារនិង A3 2016តែ50ដុល្លារទេចឹងអរគុណច្រើនសម្រាប់ការគាំទ្រសម្រាប់វីដេអូនេះបងប្អូនកុំភ្លេចបកចូល page កុំ comment បាទលេខទូរស័ព្ទនៅខាងក្រោមនេះអសោះកុំឲ្យមានបញ្ហាពាក់ព័ន្ធទៅនឹងគេហៅថាជួនឆ្លៀតឱកាសដើម្បីបងប្អូនវាលុយលេខវាលុយមានតែមួយខ្សែបងប្អូនមុននឹងមើលទៅគឺលេខតំណតំណច្បាស់ប្រយ័ត្នគេបោកបាទនេះគឺលេខតំណតំណសម្រាប់បងប្អូនថ្ងៃនេះក៏ជួយគាំទ្រជួយចែករំលែកដល់អ្នកខ្ញុំបាទបាញ់តិចសូមអរគុណច្រើនសូមជម្រាបលា